ជួយសួរគ្រូថ្ងៃខ្ញុំមកសួរនៅសំណួរជាមួយចំនួនមួយហេតុអ្វីបានដុំដែលហៅថាអង្គស្ប៉ាមអង្គស្ប៉ាមគឺជារុក្ខជាតិដែលមានគ្រាប់ហើយគ្រាប់របស់វាការពារដោយសម្បកតើហេតុអ្វីបានជាគេហៅវាថាគឺជារុក្ខជាតិ monocotyledon និងហេតុអ្វីបានជាគេហៅវាថាគឺជារុក្ខជាតិ dicotyledon បានជាគេហៅវាថាគឺជារុក្ខជាតិ monocotyledon ពីព្រោះតែវាគឺជារុក្ខជាតិដែលមានគ្រាប់ហើយគ្រាប់របស់វាការពារដោយសម្បកហើយវាមាន cotyledon មួយរីឯ dicotyledon គឺជារុក្ខជាតិដែលមានគ្រាប់ហើយគ្រាប់របស់វាការពារដោយសម្បកហើយវាមាន cotyledon ពីរតើរឿងរុក្ខជាតិមានន័យអ្វីឬរុក្ខជាតិមានន័យដឹកនាំទឹកអំបិលកណ្ដីពីដើមទៅកាន់ស្លឹករុក្ខជាតិហើយដុំដែលហៅថាដើមរុក្ខជាតិគឺមានន័យទ្រទ្រង់ផ្នែកខាងលើដីក៏ដូចជាដឹកនាំទឹកអំបិលកណ្ដីពីដើមទៅកាន់ស្លឹករុក្ខជាតិផងដែរតែជាលក្ខណៈសំខាន់របស់ដើមគឺអ្វីជាលក្ខណៈសំខាន់របស់ដើមគឺបាច់សរសៃនោះដែលមានពីរគឺស៊ីឡាននិងផ្លូអេមដែលស៊ីឡានគឺជាបាច់សរសៃនោះដែលមានន័យដឹកនាំទឹកអំបិលកណ្ដីពីដើមទៅកាន់ស្លឹករុក្ខជាតិដើម្បីសម្រួលទៅជាដើម្បីបង្កើននូវសមាសភាពស្រីរាងរីឯផ្លូអេមគឺជាបាច់សរសៃនោះដែលគឺវាបានដឹកនាំសមាសធាតុស្រីរាងទៅកាន់ស្រីរាងណាដែលមិនធ្វើរស្មីសំយោគតើក្លរ៉ូភីលមានប្រយោជន៍អ្វីខ្លះចំពោះរុក្ខជាតិហើយនៅផ្ទៃលើនិងក្រោមរុក្ខជាតិមានអ្វីក្លរ៉ូផ្លាស់គឺបានផ្ទុកក្លរ៉ូភីលដែលវាគឺជាជាតិពណ៌បៃតងហើយក្លរ៉ូភីលមានសារៈប្រយោជន៍សម្រាប់ចាប់យកពន្លឺព្រះអាទិត្យដើម្បីធ្វើរស្មីសំយោគបង្កើតនូវសមាសធាតុស្រីរាងហើយនៅខាងផ្ទៃលើនិងនៅក្រោមស្លឹករុក្ខជាតិមានអេពីដេម